ូវអនុសាវរីយ៍មិនអាចបំភ្លេចបានអូនចង់ឡោះបងជួយអូនទូកលែងជាមួយគ្នាក្រោមចន្ទរារាសីសោភាដោយភក្តីញាណពេលបងបានញញឹមមកកាន់អូនម្ដងម្ដងឲ្យរៀមស្នេហ៍ស្នងស្នេហ៍មិនអងចូលក្នុងចិត្តបងភ្លេចមិនបានសុំមកញ៉ាប់កល់មួយទៀតណាបងសាប៊ូសាប៊ូកល់
អ្នកណាគេចង់ស្វាក់គីឡូបងបងអូនអូនឆាចុះផេកអ្នក100គីឡូ200គីឡូចូលមកបង100គីឡូ200គីឡូប្រុសស្រីចូលមកបងឥឡូវនេះចែកដោពោះសក់នឹងស្អាតដល់មកអូនខ្ញុំដោពោះស្លែមកអូនណាខ្ញុំដោពោះស្លែអុយអូនមករៀងម៉ែអើយចាំតិចចាំតិចចាំតិចខ្ញុំមកតាបងអូនមើលសក់ហ្នឹងខ្ជូតសោះហ៎មិនខ្វះគេថាយ៉ាង3គ្រាប់អស់3គ្រាប់វ៉ាវ3គ្រាប់ស្រក់3គីឡូសាហើយណាបងអើយបងតាបងបងតម្លាក់លេខទូរស័ព្ទបងទីតាំងអ្នកដែលគាត់ចង់បានគីឡូស្រក់គីឡូស្រក់គីឡូបងបងញ៉ាំផលិតផលគេពីមុនមកអត់ស្រក់បងត្រូវហ៎ហ្នឹងហើយបងញ៉ាំពីមុនមកគ្រាន់តែបត់ជើងស្រួលទេអញ្ចឹងអត់ស្រក់គីឡូទេឥឡូវបងញ៉ាំវីតាមីន XS ផងខ្ញុំស្គរសម្រក់វីតាមីន XS តសម្រក់ញ៉ាំបានទាំងប្រុសទាំងស្រីចង់បានប្តីទៀតនៅអូនអត់ចង់ផងនៅស្រួលប្រពន្ធនេះនៅចង់ទៅចង់បានប្តីយកមកស្រីតាមគ្វាលប្តីហ្នឹងហ៎តែសួរឲ្យចាំចាំមកអូចាំគេបាយជាមួយបងអើយថ្ងៃណាណាបងបាយណាណាមានស្អីមែននេះឥឡូវនេះវាស្រួលវាស្រួលពេកហើយចង់បានប្តីទៅអីស្រួលបងឯងចេះឆ្ងល់ណាស់ដាក់ពណ៌នឹងស្អាតបងអរគុណអេសជំងឺថ្លើមអ្នកមានជំងឺឲ្យញ៉ាំអ្នកមានជំងឺមិនបាច់ញ៉ាំទេអត់ចិត្តអ្នកមានជំងឺមិនបាច់ញ៉ាំទេហើយសួរខ្ញុំស្អីថ្ងៃណាខ្ញុំកាន់ហ្នឹងឯងណាប់ចិត្តមកពណ៌សក់មកស្អាតអត់ឥឡូវមើលតែខ្ញុំហូបទៅនេះញ៉ាំរហូតញ៉ាំរហូតមិនស្រក់គីឡូបងណែ100គីឡូ200គីឡូបងចោលមកអត់ស្អកសងលុយបងឯងវិញបើមើលតែញ៉ាំញ៉ាំទៅញ៉ាំសាហាវហ្មងណាបងខោអីលក់ប៊ូហ្វេដល់ថាញ៉ាំទៀនខ្លួនមិនញ៉ាំដែរក្មេងណាបងអរគុណអូនរៀងស្អាតអរគុណណាខាងគួយប្រេះធ្លាក់យូរខឹងហ្មងណាតាណាគេចង់បានកំមុំម្ដងទៀតបងឆាតចុះផេកញ៉ាំខ្វាយបងញ៉ាំខ្វាយញ៉ាំខ្ជូតអរគុណច្រើនណាប់ចឹងខ្ញុំពាក់អញ្ចឹងឲ្យបងប្អូនមើលហ្មងគេមកថាខ្ញុំអូហត់ហ្គេមនេះអីអត់ទេលោកអើយណែសរិសៃអេសឥឡូវលងទៀតនេះអាយអាសពុតឥឡូវបងប្អូនណាចង់បានស្រក់គីឡូបងមិននិយាយមួយខ្ញុំច្រើនទេមកកំប៉ុងអាចស្រក់5គីឡូទៅ10គីឡូតើណែបងចាវិរៈបុណ្យធម្មបាត់ត្បងអរគុណច្រើនបងប្រពន្ធខ្ញុំ92គីឡូបងមិនបាច់ទេបង100គីឡូជាងក៏ហក់មកបងមិនបាច់និយាយរឿង90គីឡូ
100គីឡូមកខ្ញុំឯងឥឡូវខ្ញុំហើយ150គីឡូ200គីឡូហក់មកបងប្អូនខ្ញុំស្វាក់ប៉ុន្មានអូន150ឥឡូវ100ប្អូនខ្ញុំហ្នឹងបកកើតញ៉ាំចាប់ពីថ្ងៃទី18រហូតដល់ថ្ងៃនេះគាត់ស្រក់បានមកគាត់កាំងថ្ងៃគាត់ញ៉ាំហ្នឹង168គីឡូ168គីឡូឥឡូវនៅសល់152សាហាវស្រក់16គីឡូសាហាវហ្មងបងអ្នក100គីឡូជាងចូលមកបងបាយកុំនិយាយថា80គីឡូ70គីឡូ90គីឡូបាច់និយាយមួយខ្ញុំឯងបងថាបាយដាក់ទៅខ្ទេចហ្មងបងខ្ទេចតាឈុតកំងម្ដងទៀតបងណាចាតាអ្នកណាបងធ្លាក់លេខបោកទីតាំងនេះខ្វាយនេះញ៉ាំទៅជួយអឺបងរួមកន្លែងអាចកំបាំងរបស់ស្ត្រីយើងឲ្យខ្ចប់រួមតូចណាឲ្យកំងម្ដងទៀតឥឡូវមិននិយាយច្រើននេះយើងនិយាយតែកំងម្ដងទៀតបងប្អូនយល់ទេណាអាហ្នឹងគឺវាខ្ចប់អញ្ចឹងហ្មងចាំខ្ចប់អញ្ចឹងហ្មងបងណាបងអាយុប៉ុន្មានហើយអាយុប៉ុន្មានហើយអូនចាំបងខ្ញុំអាយុ36អញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចចង់ឡើងគីឡូបងនេះញ៉ាំសារាយបាញ់កុំសួរបង NNP មានទាំងអស់ស្អីក៏មានបងណាស្អីក៏មានឯងបងតោះឥឡូវបងហក់មកបងបាយចង់សួរ1គីឡូហក់មកកូនមិនដោះដៃញ៉ាំវិញអូសួរហាក៏បងប្អូនអស់នេះស្រក់សាហាវណាស់ស្រក់សាហាវណាស់តោះមកក្បង20ដុល្លារអូនមកក្បង20ដុល្លារអ្នកដែលគាត់ស្រក់ចង់ស្រក់ចាប់ពី10គីឡូឡើងទៅដាច់ខាតត្រូវតែប្រើជាឈុតបែបអញ្ចឹងទៅយាស្បែកតែឥឡូវមើលស្បែកខ្ញុំវិញស្បែកខ្ញុំអត់យាទេដោយសារគេដោយសារខ្ញុំប្រើជាឈុតខ្ញុំលាបផលិតផលចាខ្ញុំលាបលេលាបលេពីលើចាហើយខ្ញុំសូមប្រាប់តិចរឿងអ្នកដែលគាត់ស្រក់គីឡូចាប់ពី4 10គីឡូឡើងទៅយាហើយយាស្បែកឯងប៉ុន្តែបើសិនជាគាត់អត់ចង់យាមកលាបលេមួយខ្ញុំខ្ញុំលាបឲ្យបងប្អូនមើលនេះណានេះខ្ញុំលាបឲ្យបងប្អូនមើលណាលេហើយលេនឹងតិចច្រឡំលាបទៅអូទីក្តៅក្រហាយអត់ទេណាអត់មានក្តៅក្រហល់ក្រហាយអីទេអត់មានទេអត់មានក្តៅក្រហល់ក្រហាយស្បែកអីទេគឺអត់ទេណូនេះលាបអញ្ចឹងមកអូនណាចាបងប្អូនចាអាហ្នឹងគឺលាបតែដើមដៃហើយនឹងក្បាលពោះហើយនឹងផ្លូវចាអញ្ចឹងមួយឈុតហ្នឹងចាមួយឈុតហ្នឹងគឺ32ដុល្លារសម្រាប់ឈុតនេះចា32ដុល្លារបងស្រក់គីឡូហើយអត់យាស្បែកណាអានេះគឺលេសម្រក់មែនប៉ុន្តែអត់ស្រក់គីឡូឯណាគឺវាបងរួមមានន័យថាលាបកន្លែងណាឲ្យវារួមកន្លែងហ្នឹងបងប្អូនណាចារួមខ្លាញ់កន្លែងហ្នឹងចង់ស្រក់កន្លែងណារួមខ្លាញ់កន្លែងហ្នឹងណាសំណប់ចិត្តតោះឥឡូវបងប្អូនចាតលាក់លេខយកបានបងប្អូនគ្នាអ្នក100គីឡូ200គីឡូបងចូលមកតោះបាទចាំនិយាយច្រើនណេះឥឡូវលាបក្បាលពោះឲ្យបងប្អូនមើលទៀតចាំស្រក់កន្លែងណាបងលាបកន្លែងហ្នឹងណាលេនេះចាំស្រក់កន្លែងណាបងលាបកន្លែងហ្នឹងតលាក់លេខបោកទីតាំងបងណាចាតលាក់លេខបោកទីតាំងតោះអ្នកណាគេចង់បានយកអបានបងចង់បានយកអបានតលាក់លេខបោកទីតាំងយកអបានបងកុំនេះបងតោះយកតោះជឿខ្ញុំហ៎ឃើញហ៎នេះ
លៀបទៅកាលណាយើងលៀបទៅដល់ពេលយើងស្រក់គីឡូច្រើនអត់មានហៀខ្លាញ់ទេណាបងប្អូនណែមើលខ្នងក្រោយនេះចេញឆ្អឹងឃើញអត់ចេញក្រុមឆ្អឹងអត់ចានេះឃើញអត់អត់មានខ្លាញ់ទេសូមបញ្ជាក់ថាអត់មានខ្លាញ់ទេប៉ុន្តែបើសិនជាបងប្អូនចាបើសិនជាបងប្អូនលក្ខណៈថាបងប្អូនចង់ស្រក់គីឡូប៉ុន្តែបងប្អូនញ៉ាំតែ HS ដល់ពេលបងប្អូនស្រក់គីឡូទៅសាច់បងប្អូននឹងយាធ្លាក់មិនមែនចេញមកសាច់ភេកដូចខ្ញុំចេះអត់ទេឥឡូវបងប្អូនទាំងអស់គ្នាចាចង់បានជាមួយនឹងសម្រក់រៀងបងតលាក់លេខបោកទីតាំងមកបងណាបងតលាក់លេខបោកទីតាំងមកឈុត32បងណាចាមកឈុត32បង1ឈុត32បងអត់ស្រក់ខ្ញុំយកលុយដោឲ្យបងឯងវិញចាហើយកុំយកផលិតផលនេះទៅប្រៀបធៀបមួយកន្លែងផ្សេងបងណានេះកុំយកផលិតផលខ្ញុំយកទៅប្រៀបធៀបជាមួយផលិតផលគេផ្សេងថាបងទិញផលិតផលគេអត់ស្រក់មិនបាច់ទេកុំណូអត់ទេឥឡូវខ្ញុំអត់និយាយផលិតផលអ្នកណាទាំងអស់ខ្ញុំនិយាយតែពីផលិតផលខ្ញុំអញ្ចឹងខ្ញុំចង់ប្រាប់ថាខ្ញុំលក់ផលិតផលសម្រាប់ខ្ញុំពីមុនក៏អត់ស្រក់ដែរប៉ុន្តែឥឡូវនេះផលិតផលខ្ញុំនេះគឺញាក់សាច់សាហាវតែម្ដងគឺស្រក់ពិតៗណាបងប្អូនអរគ្នាស្រក់ពិតៗចានេះគឺខ្ញុំពិតៗហើយមិនបាច់ចាំមើលគីឡូខ្ញុំពីណាពីណីមកទេបងប្អូនមើលគីឡូខ្ញុំខែ1បងប្អូនមើលគីឡូខ្ញុំតាំងពីខែ1មក64គីឡូ64គីឡូខ្ញុំខែ1ប៉ុណ្ណាបងប្អូនចាតោះឥឡូវមិនបាច់និយាយច្រើនទេតម្លាក់លេខបោកទីតាំងយកបានអ្នកដែលគាត់ចង់ស្រក់គីឡូបងប្រហែលគីឡូឆាតចូលពេកតោះអ្នកដែលគាត់ចង់កម្មម្ដងទៀតបង30ដុល្លារតម្លាក់លេខបោកទីតាំងណាតម្លាក់លេខបោកទីតាំងបងសម្លាញ់បងសម្លាញ់អូនសម្លាញ់ថ្ងៃហ្នឹងឡាយតែ1ម៉ោងណាបងណាថ្ងៃហ្នឹងឡាយ1ម៉ោងហ៎ឡាយខ្ញុំចេញក្រៅពេលឡាយហើយហ៎អាពេលឡាយហើយអានឯងយកអីចងបងកុំឲ្យបងចាញ់នឹងហ៎ថាចាញ់តែត្រោះគាត់ដុតទីឡាគាត់ដុតទីឡាគាត់ដុតកាស់ពេជ្រទីឡាមែនណាចង់ស្រក់ក្បាលពោះទេញ៉ាំអាផលិតផលសម្រាប់រៀងស្រក់មុនគេបងអស់គឺក្បាលពោះនឹងឯងចាញ៉ាំជឿខ្ញុំណាញ៉ាំកុំមករបៀបថាខ្ញុំចង់ស្រក់ក្បាលពោះខ្ញុំចង់លាបអានេះអត់ទេមិនបាច់ទេប្រើដូចខ្ញុំចឹងប្រើសិនស្រក់ក្បាលពោះបានប្រហែលណាឈប់ប្រើប្រហែលហ្នឹងជឿខ្ញុំអ่ะមុនតែ4ថ្ងៃស្រក់3គីឡូបង4ថ្ងៃស្រក់3គីឡូអញ្ចឹងកាន់តែក្មេងហើយបងស្រីចាអរគុណច្រើនអបចិត្តនេះញ៉ាំកូឡាស៊ីឈូថែនជាមួយនឹងសម្រក់អេអេសផងយើងណាអេអេសអានភីស្រក់ពិតពិតនៅកូរ៉េមានលក់សម្រក់អត់បងអត់ទាន់មានទេបើព្រោះដោយសារយើងអត់ទាន់មានម្ដងចែកចាយនៅតាមបណ្ដាប្រទេសហេពួកបានទំចូលឥឡូវហ្នឹងសំណប់ចិត្តទាំងអស់គ្នាជាមួយនឹងដងខ្វាយអ្នកដែលគាត់ចង់បានកម្មុំម្ដងទៀតណែខ្ញុំប្រាប់ទៅហើយកុំម្លែងតែស្រឡាញ់រៀងនេះស្រឡាញ់កន្លែងអាកបាំងរបស់ខ្លួនឯងផងតែពេលរៀងស្អាតរៀងស្អាតហើយមុខមាត់ស្អាតហើយដងខ្លួនស្អាតហើយស្បែកស្អាតហើយប៉ុន្តែកន្លែងអាកបាំងផនជើងណាអត់រឹបអញ្ចឹងក៏អត់កើតដែរអញ្ចឹងយើងធ្វើម៉េចឲ្យកន្លែងអាកបាំងរបស់យើងរឹបស្អាតល្អដូចកម្មុំម្ដងទៀតនេះញ៉ាំដងខ្វាយដងខ្វាយនេះគឺញ៉ាំត្រឹមតែ5ថ្ងៃយើងតមតនៃ5ថ្ងៃណាអញ្ចឹងយើងនឹងឃើញផលតែម្ដងមានអ្នកខមមិនថាចេះអុយអីគេអ្នកផ្សាយនឹងមានសាក់នៅចាខ្ញុំសាក់អីតា
នេះខ្ញុំម៉ែមេម៉ាយខ្ញុំមេម៉ាយឡើង2ឆ្នាំមកចាហើយខ្ញុំញ៉ាំដងខ្វៃទៀតខ្ញុំក្មុំបាត់តែវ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 នៅពេលដែលខ្ញុំរៀបការអើយសំតេញម្ដងទៀតក្មុំម្ដងទៀតលេងសាយលេងសាយចិត្តខូបមេម៉ាយ2ឆ្នាំហើយខ្ញុំខែ9របាយសារស្រក់ឲ្យឡើងវិញអត់ចាំស្រក់ឲ្យឡើងវិញឈប់ញ៉ាំឡើងវិញផលិតផលណាក៏ស្រក់ឲ្យឡើងវិញដែរតើនេះបាទមានអ្នកលក់ផលិតផលសម្រក់រៀងណាប្រាប់ថាស្រក់ឲ្យមិនឡើងគីឡូវិញគេបោកហើយកុំជឿអត់អត់ចិត្តណាចាស្រក់គីឡូឲ្យដាច់ខាតបើបងប្អូនឈប់ញ៉ាំត្រូវតែឡើងវិញដោយសារគេបងប្អូនញ៉ាំអាហារច្រើនតើនេះបងប្អូនញ៉ាំអាហារច្រើនកាលណាញ៉ាំអាហារច្រើនស្រក់គីឡូឲ្យឡើងវិញហើយតោះផលិតផលកុំម្ដងទៀតបងណាចាបងញ៉ាំតុំខ្វៃញ៉ាំ5គ្រាប់5ថ្ងៃបងតំតនិច5ថ្ងៃឲ្យខ្ញុំអញ្ចឹងបងនឹងឃើញប្រសិទ្ធភាពដងខ្វៃផងខ្ញុំហ្នឹងណាចាលេប7ថ្ងៃហើយស្រកបានតែ1គីឡូទេចង់ស្រក់លឿនណាខ្ញុំប្រាប់ពីរបៀបស្រក់លឿនភ្ញាក់ពីគេងមកអត់ទាន់ញ៉ាំអាហារអីទាំងអស់បងញ៉ាំជាមួយនឹងចាទឹកដៅអូនមកកែវស្រ័យមកកំប៉ុង25ដុល្លារបើ25ដុល្លារប្រម៉ូសិនដដែលណា4កំប៉ុង80ដដែលអញ្ចឹងស្រ័យនេះខែ9នេះគឺយើងចាក់ឆ្នោតឡានធំណាចាចង់លក់ដែរអូនឆាតចូលពេកណាឆាតចូលពេកអ្នកណាគេចង់យកទៅលក់បន្តឆាតចូលពេកស្លាញ់ចាញ់និយាយត្រង់ត្រង់ចាបងខ្ញុំនិយាយពិតបើបងញ៉ាំបានក៏ញ៉ាំញ៉ាំបានក៏អត់ពីព្រួយគេសក់គីឡូហើយបើសិនជាយើងអត់ថែគីឡូយើងលក្ខណៈថាយើងអត់ថែគីឡូស្រាប់តែពេលយើងដល់ពេលយើងញ៉ាំហើយយើងអត់ថែគីឡូយើងឯងត្រូវហ៎យើងឈប់ញ៉ាំផលិតផលសម្រោអញ្ចឹងដល់ពេលហើយយើងទៅញ៉ាំអាហារច្រើនវាមិនចូលក្នុងពោះយើងព្រោះយើងទៅបន្តផលិតផលមិនកើតត្រូវអត់យើងទៅបន្តផលិតផលមិនកើតអត់ទៅទេដោយសារតែផលិតផលនោះនៅពេលដែលយើងញ៉ាំទៅគឺខាត់អាហារផ្សេងផ្សេងកុំឲ្យជ្រាបចូលសរីរាង្គយើងក៏ដូចជាជួយសម្រកនឹងជាតិខ្លាញ់ផងយើងចានៅពេលដែលយើងឈប់ញ៉ាំទៅយើងស្រឡាញ់រាងប៉ុណ្ណឹងហើយតែយើងទុកផលិតផលនឹងដដដែលនឹងត្រូវតែមានផលិតផលនឹងប្រចាំនៅផ្ទះដដដែលដោយសារគេនៅពេលដែលយើងចិត្តចេញទៅកម្មវិធីនេះញ៉ាំផលិតផលមួយគ្រាប់សិនចាំយើងចេញទៅកម្មវិធីដល់កន្លែងកម្មវិធីញ៉ាំអីញ៉ាំចុះចានឹងហៅថាវិធីថែរក្សារាងបើអ្នកខ្លះគ្រាន់តែថាអូស្រក់គីឡូបានប៉ុណ្ណឹងហើយលេងស្រាប់ហ่าបលែងអត់មានថែរៀងផងហើយអត់មានទុកផលិតផលនឹងខ្លួនឯងផងម៉ែអើយដាក់ទៅមួយខែមិនទាន់ឲ្យឡើងលើសដើមនេះខ្ញុំនិយាយអញ្ចឹងចាណាខ្ញុំសុំនិយាយពីអញ្ចឹងអេខ្ញុំលេប3ថ្ងៃស្រក់3គីឡូកន្លះវ៉ាវសាហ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 ាវធ្វើសក់អញ្ចឹងទៅមុខដូចតុកតាអញ្ចឹងណប់ចិត្តអស់កូនច្រើនណប់ចិត្តណាមើលចាស់យូរយូរលងលងអូយសាហាវបងខ្ញុំហូបដែរគឺល្អខ្ញុំស្រក់បាន3គីឡូអរគុណច្រើនអរគុណច្រើនអូយសាហាវ feedback មកសាហាវសាហាវហ្មងបងប្អូនអរគ្នាសាហាវតែម្ដងណា feedback សាហាវសាហាវហ្មងចាតោះឥឡូវចាស់អ្នកណាគេស្រក់គីឡូខ្លាំងខ្លាំងតោះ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 ចូលមកចាថៃមានតំណាងចៃចៃនៅថៃមានតកូនតំណាងចៃចៃទូចទូចអូនប៉ុន្តែបើអត់ដឹងថាគាត់ចូលមើលអត់ទេស្មាននេះឥឡូវអ្នកដែលគាត់ខ្ជិលហាត់ប្រានខ្ជិលតមចំណីណាចាអញ្ចឹងគាត់ញ៉ាំជាមួយនឹង XS អញ្ចឹងគឺគាត់ស្រក់គីឡូបានដោយសេចក្តីប្រាថ្នាឯង
អញ្ចឹងខ្ញុំសូមបញ្ជាក់ណាចា XS មួយកំប៉ុងនេះស្រួលបាន5គីឡូទៅ10គីឡូបើសិនជាបងប្អូនញ៉ាំ XS 4ថ្ងៃស្រួល3គីឡូ4ថ្ងៃស្រួល3គីឡូអត់បាន4ថ្ងៃ3គីឡូមិនបាច់ទេតោះឈុំយើចាចាចាលាបសេរ៉ូមលាបសេរ៉ូមមុខចាលាបសេរ៉ូមមុខសុទ្ធអត់លាយអត់លាបលែងលក់អត់លាបលែងអឺបានតាអូនប៉ុន្តែគ្រាន់ថាវាមុខអត់សូវភ្លឺអូនបើលាបលែងយប់ទៀតត្រូវតែស្អាតពូសេរ៉ូមនឹងតួនាទីអឺតួនាទីផាន់សេរ៉ូមអូនសេរ៉ូមតួនាទីផាន់សេរ៉ូមគឺជួយបន្តឹងស្បែកមុខមុខនឹងបងរួមរុនរោមយើងឲ្យទូទូចណាហើយជួយបន្តឹងមុខឲ្យក្មេងនឹងបងនិយាយពីតួនាទីសេរ៉ូមចាចង់ស្រកឆាតចូលភេកទៅចង់ស្រកពលិះលេខបុកទីតាំងឬមួយក៏ឆាតចូលភេកណាអឺសម្រាប់មកកំប៉ុងម៉ានបង20ដុល្លារទៅបើអូនចង់ស្រកចាប់ពី10គីឡូឡើងទៅប្រើជាឈុតមួយឈុត32អ្នក150គីឡូអ្នក200គីឡូបងចូលមកចាបើសិនផលិតផលខ្ញុំអត់ស្រកទេគឺខ្ញុំសងបង1គុណនឹង10តាពណ៌ស្អាតទេបងអត់ដឹងអត់ដឹងគេហៅពណ៌អីទេលោកអើយនិយាយថាជាងខ្ញុំសួរជាងមិនដឹងពណ៌ស្អីទេអានេះពណ៌ស្អីគេប្រាប់ហ្នឹងជាងគេដឹងពួកអីអានេះពណ៌ស្លាយលីទៅដោះគោអូស្លាយបែកទៅដោះគោណប់ចិត្តចាណែខ្ញុំប្រាប់បងប្អូនណាខ្ញុំប្រាប់ហ่ะនិយាយថាថ្ងៃហ្នឹងខ្ញុំខាតអស់មួយថ្ងៃនេះគាត់លៀបឆ្នាំសក់ហើយគ្មានបានធ្វើការណាទេលោកអើយលោកអើយគ្មានបានធ្វើការស្អីទេលោកអើយចាតោះវ៉ាវមួយកំប៉ុងស្រក់5គីឡូសាហាវហ្មងអូយផ្ទុះទីផ្សារសាហាវណាបងប្អូនអើយតោះតោះអ្នកណាគេចង់បានក្រមុំម្ដងទៀតបងណាចាក្រមុំម្ដងទៀតបងមិនថាធាត់ស្គរអីទេសំខាន់ណាកន្លែងអាចកំបាំងផុនយើងនឹងខ្ជិបរួមតូចគឺល្អហើយបងណាចាតោះឥឡូវតោះខ្ជិបរួមតូចទាំងអស់គ្នាចា XS1 ខាតកែខាតកែអរគុណច្រើនឆាតចូលផេកបើលេខវេលុយលេខបេខ្សែខាងលើខុសពីលេខបេខ្សែអត់ទទួលខុសត្រូវតោះសំណប់ចិត្តទាំងអស់គ្នាតោះឆាតចូលផេកឆាតចូលផេកតោះអ្នកណាគេចង់បានអវ៉ាន់ឆាតចូលផេកណាចាតោះឈុតកំមុំម្ដងទៀតបងណាចាមកប្រអប់នេះ30ដុល្លារ5ថ្ងៃប្រើ5ថ្ងៃតមដំណេក5ថ្ងៃគឺឃើញផលចាណាចាចាយពេញឆ្នាំសម្រាប់មួយឈុតអូខេអូខេអូខេតោះសម្រាប់មួយឈុត32សំណប់ចិត្តណាចាចង់ផ្ទះធំដូចមីងចង់បានផ្ទះធំដូចមីងខំរលុយណាក្មួយចាមិនមែនផ្ទះនឹងជប់បានទេក្មួយណាចាតោះឥឡូវសំណប់ចិត្តទាំងអស់គ្នាចង់បានក្រមុំម្ដងទៀតបងណាចាតោះចង់បានក្រមុំម្ដងទៀតបងញ៉ាំជាមួយនឹងដងខ្វាយដងខ្វាយផងយើងនឹងញ៉ាំ5ថ្ងៃតមតនៃ5ថ្ងៃគឺខ្ជិបរួមតូចតែម្ដងបងប្អូនណាចាឃើញផលតែម្ដងបងប្អូនញ៉ាំអស់តែមួយបាត់មួយប្រអប់នេះគឺបងប្អូនឃើញផលតែម្ដងចាដងខ្វាយផងយើងនឹងមានអត្ថប្រយោជន៍ពិសេសចំណុចពិសេស3យ៉ាងទី1ចាបងរួមកន្លែងអាចកំបាំងរបស់ស្ត្រីផងយើងឲ្យខ្ជិបរួមតូចដោយក្រមុំម្ដងទៀតហើយទី2គឺជួយពង្រឹងដើមទ្រូងទី3គឺជួយបង្រួមចង្កេះអូខេតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ឲ្យចង់បានចាក្រមុំម្ដងទៀតបងញ៉ាំជាមួយនឹងដងខ្វាយណាដងខ្វាយបងញ៉ាំតែ5ថ្ងៃតែប៉ុណ្ណោះខ្ជិបរួមតូចដោយក្រមុំអញ្ចឹងបងណាចាផ្លាយតែម្ដងដងផលតែម្ដងតោះតោះឥឡូវនេះសំណប់ចិត្តទាំងអស់គ្នាចាឥឡូវនេះអ្នកដែលគាត់ចង់បានចាសម្រោបងឆាតចូលភេកណប់ចិត្តអូនតឿឆាតចូលភេកអ្នកដែលគាត់ចង់បានឥវ៉ាន់យកទៅលក់បន្តអូខេចូលតំណាងចាយចាយ192ដុល្លារអូនវីតាមីនកូនក្មេងហ៎តំណាងចាយចាយ192ដុល្លារអូនណាចាឈុតសម្រោរៀងណាដូចអត់ឃើញ192ដុល្លារឈុតសម្រោរៀងទៅណាចាលេសម្រោរៀងណាចាវីតាមីនកូនក្មេងវីតាមីន XS កូនក្មេងក៏ចូល192ដុល្លារដែរឈុតសម្រោមានគេខ្លះឈុតសម្រោនេះគឺចា
នេះលេលៀបសម្រក់មួយហើយនឹងចាជាមួយនឹងសម្រក់រៀងយើងមួយសម្រក់នេះមកកំប៉ុង25មកកំប៉ុង25ប៉ុណ្ណាចាមកកំប៉ុង25មកកំប៉ុង25ប៉ុណ្ណាចាបាយតិចតិចតិចជានេះឡើងឡើងចាណៃមកមើលតែមាត់អ្នកលក់ទៅដឹងហើយថ្ងៃឃើញគោដុតទីឡាថ្ងៃនឹងឡាយតែ1ម៉ោងទេញ៉ាំគោដុតញ៉ាំញ៉ាំមកស្រឡាញ់បងចេះឡើងគីឡូទេអ្នកនៅកូរ៉េឆាចូលពេកណាស់អត់ចិត្តនោះតំណាងចែកចាយខ្ញុំគាត់តម្លាក់លេខមកមើលចង់ទិញតំណាងចែកចាយក៏បានហើយតំណាងចែកចាយគាត់តម្លាក់លេខមកថ្នាំសម្រក់នឹងកូនខ្ចីញ៉ាំបានញ៉ាំបានអូនកុំឲ្យកូនមិនដោះណាកូនខ្ចីញ៉ាំបានកុំឲ្យកូនមិនដោះតែកូនមិនដោះញ៉ាំបានទេប្រាប់ហើយថ្នាំកុំនឹងញ៉ាំតែមួយរយៈឯអូនញ៉ាំតែមួយរយៈទេអូនឯងញ៉ាំតែ3ប្រអប់ហ៎ 3ប្រអប់មកអត់ទេ5ប្រអប់5ប្រអប់3ខែអូនឯងញ៉ាំរយៈពេល3ខែណាជប់ញ៉ាំបានហើយស្អាតហ្មងមិនបាច់ទៅវះកាត់ទេអូនថ្នាំកមុំនេះមិនបាច់វះកាត់ទេញ៉ាំឲ្យខ្ញុំតែ3ខែបងខ្ជិបរួមតូចហ្មងហើយបើយើងតមតេកបានទៀតណាខ្ជិបរួមតូចសាហាវណាស់ចាលេដាំទ្រូងលៀប5ថ្ងៃឃើញសុខភាពប៉ុន្តែមានទាន់ឡើងភ្លាមណាលេដាំទ្រូងណាលៀបហាក់មានឃើញឡើងភ្លាមទេណប់ចិត្តណាគ្រាន់តែវាឃើញផលមានន័យថាពីទ្រូងបងប្អូនដែលអត់មានអីសោះប្រែមកទៅជាមានគេហៅជីវិតជីវ៉ាឡើងវិញឡើងមានសេវាឡើងវិញមានរំញោចឡើងវិញណាចាយសុំ20ដុល្លារមកទិញដោះគោឲ្យកូនអូយអូនណៃយាយពីបុគ្គលិកខ្ញុំនោះប្រាក់ខែប្រហែល100ជាងហ្នឹងឯងមិនសុំស្រួលស្រួលមិនកើតអូនគ្នាសាចោកូនចោប្តីមកធ្វើការនេះញ៉ោណាបងប្រាប់បងឯងចង់បានលុយឯងចូលរស់ស៊ីមួយបង20ដុល្លារស្មើនឹងដើមទុនគេបានចូលរស់ស៊ីមួយបងបានណាអូនណាបងនិយាយពីរឿង20ដុល្លារអូនសុំមើលឯងកូននេះ24ដុល្លារអូនគេចង់រស់ស៊ីបានណាអូនបងរឿងលុយ20ដុល្លារមិនបាច់ថាលុយ20ដុល្លារលុយរាប់រយដុល្លាររាប់ពាន់ដុល្លារបងអត់ចេះខ្វះឲ្យទេប៉ុន្តែបងអត់ចង់ឲ្យដោយសារគេបងចង់ឲ្យអូនមានការតស៊ូឲ្យអូនស្គាល់នៅអ្វីដែលគេហៅថាការរកលុយតើវាលំបាកប៉ុណ្ណាបើអូនបានមកស្រួលថ្ងៃក្រោយអូនបានស្រួលទៀតហើយអញ្ចឹងណាតោះណែតំណាងចាយចាយបងអ្នកខ្លះគាត់ចូលត្រឹមតែមកកញ្ចប់ប្រមាណ27ដុល្លារប៉ុន្តែគាត់ថ្លៃទៅជាអ្នកមានបានណាអូនណាដល់សប្តាហ៍ថ្ងៃនេះក៏ខ្លាយទៅជាអ្នកមានបានមានផ្ទះមានអីមានឡានអីចឹងទៅ NNPHS ស្រក់ពុតពុតអូយស្រក់ស្រក់សាហាវអូនស្រក់សាហាវអូនអ
ឡូវបងប្អូនចាអ្នកគាត់ចង់បានសម្រក់គីឡូណាជាពិសេសសម្រក់គីឡូ XM1 ចាឃើញឃើញអូនឃើញនិយាយទៅខ្ញុំឃើញបងប្អូនតម្លាក់លេខតែគាត់ហាញខ្ញុំអត់ទាន់សូវបាននិយាយអញ្ចឹងណាបងប្អូនអត់បានអានតែខ្ញុំឃើញបងប្អូនតម្លាក់លេខប៉ុន្តែបើសិនជាបងប្អូនគិតថាចង់ឲ្យXM1 ទឹកខ្លាអរគុណច្រើនណាស់ BB 33 BB នោះចាតោះឥឡូវនេះសំណប់ចិត្តរបស់គ្នាចាអ្នកដែលគាត់ឲ្យចង់សម្រក់ទម្ងន់ណាចា100គីឡូជាង200គីឡូបងឆាតចូលភេ90គីឡូ80គីឡូបងឆាតចូលភេដូចគ្នាអញ្ចឹងអ្នកដែលគាត់ចង់យកទលក់បន្តអូខេម៉ាឡូ192ណាចាតម្លៃបោះដុំប៉ុន្តែឥឡូវនេះយើងមានជាមួយនឹងខិតវីតាមីនកូនក្មេងចូលតំណាងចាយចាយ192ដុល្លារណាយើងលក់វីតាមីនកូនក្មេងចា XS ចូលតំណាងចាយចាយហ្មងចេះ XS ចូលតំណាងចាយចាយ192ប៉ុណ្ណាបានម៉ាឡូយកទលក់12កំប៉ុងចានេះអូននេះបាន12កំប៉ុងប៉ុណ្ណាចាបាន12កំប៉ុងតោះឥឡូវនេះបងប្អូនទាំងអស់គ្នាចាឆាតចូលផេកណាចាអ្នកដែលគាត់ចង់យកបានទៅលក់បន្តទៅមើលគាត់ចង់សម្រក់គីឡូហើយអ្នកដែលគាត់ចង់កមុំម្ដងទៀតបងណាចង់កមុំម្ដងទៀតបងញ៉ាំជាមួយនឹងដងខ្វាយដងខ្វាយផងយើងនេះញ៉ាំ5ថ្ងៃឃើញផលតែម្ដងប្រើរយៈពេល3ខែបងឈប់ប្រើប្រើរយៈពេល3ខែបងឈប់ប្រើណាបងណាចាដូរសក់ពណ៌នឹងស្អាតចាអរគុណច្រើនខ្វាយខ្វាយនឹង30ចាំមកប្រអប់បងដងខ្វាយនឹង30ណាបងណាចាមកប្រអប់ចែសម្រក់នឹងលក់មកចាមកកំប៉ុង20ដុល្លារបងយកមកឈុត32ដុល្លារណាចាចែអើយសុំទៅដោះគោកូនមួយកេះមកអត់មាននេះបងនិយាយទៅគឺកន្លែងខ្ញុំគឺអត់មានលក់ទៅដោះគោឯងបងចង់បានទៅដោះគោចង់បានទៅដោះគោកូនយើងត្រូវតែចេះខំរកលុយតួនចង់បានទៅដោះគោចង់បានលុយកុំសុំគេណាព្រោះយើងមានកូនមានអីហើយអញ្ចឹងយើងប្រឹងរកលុយបើសិនជាយើងចង់បានអញ្ចឹងយើងខំប្រឹងហៅលុយណោណាចាគេដឹងតើថាលុយពិបាករកប៉ុណ្ណាចាចាអូនចាស្អប់ចាដល់ណាណាមិនក៏ចែកាន់តែស្អាតទៅអញ្ចឹងណាវីតាមីនកូនក្មេងកូនក្មេងញ៉ាំចាប់ពីមួយឆ្នាំឡើងទៅណ៎ណាចាមួយខួបឡើងទៅចាសម្រស់បុរសសម្រស់បុរសញ៉ាំបានបងប្រុសស្រីប្រើបានទាំងអស់ប្រុសស្រីប្រើបានទាំងអស់បងណាចាយកសម្រស់មួយឈុតចាអរគុណច្រើនអរគុណច្រើនមកចិត្តណាឥឡូវក្មេងម៉េះដោយសារសម្រស់គីឡូដោយសារសម្រស់គីឡូណាបងណាចាខ្ញុំនិយាយមែនបើសិនជាលក្ខណៈថាយើងធាត់ណាយើងមើលទៅមុខឃើញចាស់ហ្មងត្រូវទេបើសិនជាធាត់មើលទៅឃើញមុខចាស់ហ្មងត្រូវអត់ចាឥឡូវបងប្អូនស្ដាប់ខ្ញុំចាតោះសម្រក់គីឡូទាំងអស់គ្នាចង់សម្រក់គីឡូបងតោះអ្នកដែលគាត់ចង់ស្រក់ចាប់ពី10គីឡូឡើងទៅបងញ៉ាំជាមួយនឹង XS ហើយនឹងលាបជាមួយនឹងលេសម្រក់អាហ្នឹងគឺយើងស្រក់ហើយយើងអត់យាស្បែកទេណាតន់ទេចាហើយសម្រាប់បងកូនក្មេងដែលគាត់ឲ្យខ្វះការចងចាំហើយនឹងត្រូវការវីតាមីនច្រើនគាត់អាសាឈឺគាត់ញ៉ាំជាមួយនឹងចាខិតវីតាមីនកូនក្មេងខិតវីតាមីនកូនក្មេងនេះញ៉ាំបានចាប់ពីកូនក្មេងមួយខួបមួយថ្ងៃមួយគ្រាប់បងណាហើយជាមួយនឹងដងខ្វាយនេះគឺញ៉ាំជាមួយនឹងបងនារីចាញ៉ាំពេលយប់មួយគ្រាប់អញ្ចឹងយើងញ៉ាំមួយថ្ងៃមួយគ្រាប់ចាមុនពេលចូលគេងវីតាមីនខិតហ្នឹងខិតវីតាមីនកូនក្មេងហ្នឹង20ដុល្លារញ៉ាំបាន60ថ្ងៃណាសំណប់ចិត្តព្រោះមួយថ្ងៃញ៉ាំតែមួយគ្រាប់ទេមួយថ្ងៃញ៉ាំតែមួយគ្រាប់ទេណាសំណប់ចិត្តណាចាមួយថ្ងៃញ៉ាំតែមួយគ្រាប់ទេចាសម្រក់នឹងមានអីគេខ្លះសម្រក់នឹងមានតែមួយកំប៉ុង10គ្រាប់ទេ10ថ្ងៃ10ថ្ងៃស្រក់5គីឡូទៅ7គីឡូអា10ថ្ងៃស្រក់5គីឡូទៅ10គីឡូសាហាវបងប្អូនអ្នកខ្លះមួយកំប៉ុងនឹងស្រក់ដល់រហូតទៅដល់10គីឡូជាង
10ថ្ងៃណាតែ10ថ្ងៃណាចានិយាយរួមទៅអ្នកដែលគាត់ចង់សក់ក្លោគាត់ញ៉ាំគាត់ញ៉ាំ XS ហ្នឹងគឺគាត់មានកម្លាំងចិត្តនៅក្នុងការសម្រក់ហ្មងអឺឈឺកាពះសម្រក់អត់បានអត់អូនចាឈឺកាពះសម្រក់អត់បានទេបងបើបងកំពុងតែឈឺកាពះខ្ញុំអត់ឲ្យញ៉ាំទេកុំឲ្យថាអូដល់ពេលថ្ងៃក្រោយទៅកាពះបងធ្វើទុកថាមកពីខាងឆ្នាំផលិតផលផាត់ខ្ញុំអញ្ចឹងខ្ញុំអត់ចង់ឲ្យប៉ះពាល់ជាមួយនឹងផលិតផលផាត់អ្នកណាទាំងអស់អញ្ចឹងអូខេ XS ស្រកសហាយចាអូនចាអរគុណច្រើនចាឥឡូវ70%ហើយគីឡូចង់ស្រកណាស់70% 70%អ75ហក់មកអូនតោះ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 ព្រើបើសិនជា5ថ្ងៃអត់ស្រកយកបានមកឲ្យបងវិញបងឲ្យលុយអូនវិញឥឡូវមិនបាច់និយាយច្រើនបាច់ចាំលើកផលិតផលអ្នកណាអ្នកណីមកធ្លាប់ព្រើអ្នកណាអ្នកណីឯងប៉ុន្តែឥឡូវនេះគឺអូនមានបងអូនមានបងពេលនេះអូនមានបងណាតន់ពេលដែលអូនមានបងគឺអូនលែងលំបាកហើយឯងមកកំប៉ុង20ដុល្លារទៅចង់ស្រក់ចាប់ពី10លោឡើងទៅព្រើមួយឈុតមួយឈុត32ចង់លក់ជាមួយចេដែរឆាតចូលពេកអាលាក់អាលាក់ឆាតចូលពេកអូនសម្លាញ់លក់ថ្នាំសម្រក់មួយចែមកកំប៉ុង20ដុល្លារទៅស្រក់គីឡូពិតៗណាអូនសម្លាញ់ណាចារោគបេះដូងប្រើសម្លក់សម្រក់បានអត់អូនបើចំបេះដូងហ្មងគាត់ឲ្យព្រើទេប៉ុន្តែបើសិនជាថប់កន្លែងបេះដូងដែលយើងប្រតតឃើញបេះដូងអានឹងព្រើបានឯសាខ្លាញ់រុំបេះដូងគឺព្រើបានខ្ញុំហ្នឹងហើយអ្នកជំងឺលក្ខណៈថាអ្នកថប់ហ៎ញ៉ាំទៀតហ៎ខ្ញុំហ្នឹងហើយអ្នកថប់បេះដូងអាសាឈឺហ៎តាកូនខ្ចីព្រើបានតែកុំឲ្យតកូនមិនដោះណាបើកូនមិនដោះអត់ឲ្យព្រើឯណាស្ករសម្រក់ញ៉ាំបានតាអូនស្ករសម្រក់ញ៉ាំបានចង់ស្រក់4គីឡូបងអូស៊ីផុយអូនម៉ាក់ប្រអប់នេះស្រក់5គីឡូ20ដុល្លារហ៎លើជាស្ករឈឺអត់បើឈឺរ៉ាំរៃអត់ឲ្យប្រើទេដកមួយឆាចូលផៃបើក្តៅញ៉ាំថ្នាំសម្រក់ហើយញ៉ាំថ្នាំសម្រក់ហើយញ៉ាំទឹកឲ្យច្រើនថាលាបជែលនេះលាបតាត់ក្តៅណាសម្រក់ហ្នឹងមួយកំប៉ុង20ដុល្លារបើណាសម្រាប់នំកំប៉ុង20ដុល្លារក្រុងប៉ោយប៉ែតប៉ុន្មានចេ20ដុល្លារតម្លៃដូចគ្នាអូអត់ធ្វើទុកទេគនីហ្មងញ៉ាំហាក់ធ្វើទុកទេມັນឲ្យលំបាកផ្លូវចិត្តទេគេគណថ្នាំលាបសម្រាប់ក្តៅអត់ក្តៅទេថ្នាំលាបសម្រាប់អត់ក្តៅទេណាទៅច្រឡំថ្នាំលាបនេះក្តៅដូចប្រេងស្លាយអត់ទេណូនេះខ្ញុំទៅលាបហើយមិញខ្ញុំលាបឲ្យបងប្អូនមើលហើយឃើញអត់មានក្តៅអត់មានក្រហមស្បែកមានអីទាំងអស់ចាសាក់ព្រើអូនតោះអ្នកណាគេចង់បានអាបានបងតម្លៃលេខបងគីតាំងអ្នកណាគេចង់បានក្រមុំម្ដងទៀតបងញ៉ាំដងខ្វាយណាដងខ្វាយនេះមកប្រអប់នេះ30ដុល្លារបងណាឆាតចូលពេក
ដងខ្វាយឆ្នាំកមុំម្ដងទៀតប្រើជាមួយនឹងទឹកអនាម័យទឹកអនាម័យ12ដុល្លារដងខ្វាយ30ដុល្លារ42ដុល្លារឆាតចូលភេកបើណាចាឆាតចូលភេកអ្នកណាគេចង់កមុំម្ដងទៀតឆាតចូលភេកបើអត់ហ៊ានទិញនៅក្នុងការឡាយបងឆាតចូលភេកញ៉ាំដងខ្វាយតែ5ថ្ងៃដឹងផលហ្មងណាចាតំដំណេក5ថ្ងៃខ្ញុំចាសាកប្រាទាំងអស់គ្នាបើសាកប្រាទាំងអស់គ្នាចាឥឡូវស្អាតម្លេះអូយអូនដូរ level អូនឥឡូវនិយាយទៅដូរហ្មងឥឡូវតនិចមិញហាត់ដែរកូនណាតនិចហាត់រ៎ហាត់ប្រាំអះហាត់ហាត់គុណដែរមិញហីអូហើយមិញថាឈឺគូហាត់ដែរចែលៀប12ចែបើយើមកបើយើបើយកតែចែលក់មក12ដុល្លារទៅ12ដុល្លារប៉ុន្តែហ្នឹងអត់សក់គីឡូទេណាអាហ្នឹងអត់សក់គីឡូទេគ្រាន់ថាហ្នឹងយើងឲ្យលៀបទៅអាហ្នឹងយើងលៀបទៅគឺជួយបងរួមមានន័យថានេះដោយថាខ្លាញ់ហ្នឹងទៅវាជួយសម្រក់ជាតិខ្លាញ់ឲ្យចេញតាមញើសហើយឲ្យជួយប្រហឹបសាច់យើងឲ្យរួមតូចពីព្រោះគេកាលណាអូនស្រក់ចាប់ពី10គីឡូឡើងទៅសាច់អូនចាប់ដាំយីធ្លាក់ឯងសាច់ចាប់ដាំយីអូនអញ្ចឹងអូនត្រូវប្រើជែលហើយជែលផាន់បងហ្នឹងគឺអត់មានណាអូនណាជែលផាន់បងហ្នឹងគឺលក្ខណៈថាលៀបទៅគឺអត់ខ្មៅអត់អីទាំងអស់បាទណាជប់ញ៉ាំឯងអូនអស់ហើយឡាមចានបបបងប្អូនណាមកចានបបញ៉ាំមកខ្ទេចឡាយចាប់ទៅហាត់ប្រាណទៀតទៅពាក់លុយមិនទាន់សោះណាសក់អឺយកឈុតសម្រក់ចាឆាចូលភេកបើតាឆាចូលភេកឆាចូលភេកបើណាឆាចូលភេកឃើញមាត់ញ៉ាំឆ្ងាញ់គួរឲ្យស្រឡាញ់អស់កូនច្រើនបងតោះឥឡូវនេះសម្រាប់បងប្អូនចាអ្នកដែលគាត់ចង់កុំម្ដងទៀតបងណាបងប្អូនចង់កុំម្ដងទៀតបងញ៉ាំជាមួយនឹងដងខ្វាយរយៈពេល5ថ្ងៃណាបងណារយៈពេល5ថ្ងៃបងតំដំណេកបាន5ថ្ងៃអញ្ចឹងបងនឹងឃើញផលដងខ្វាយញ៉ាំទៅគឺថាល្អប៉ុណ្ណាបងណាចាអញ្ចឹងអ្នកដែលគាត់ឲ្យចង់បានកន្លែងអាចកំបាំងរបស់យើងឲ្យខ្ជិបរួមតូចដោយកុំម្ដងទៀតអញ្ចឹងបងដាច់ខាតត្រូវញ៉ាំដងខ្វាយបងណាចាញ៉ាំរយៈពេល3ខែប៉ុន្តែបងញ៉ាំត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះបងឃើញផលថាដងខ្វាយនឹងជួយធ្វើយ៉ាងម៉េចឲ្យខ្ជិបរួមតូចហ្មងចាណាបងណាសម្រាប់មួយកំប៉ុង20ដុល្លារបើបើសិនជាអូនចង់ស្រក់ចាប់ពី10គីឡូឡើងទៅអូនត្រូវប្រើជាឈុតពីព្រោះឯងគេបើអូនអត់ប្រើជាឈុតទេសាច់អូននឹងយាធ្លាក់ព្រោះស្រក់គីឡូខ្លាំងសាច់យាធ្លាក់ណាបើណាចាស្រក់គីឡូខ្លាំងសាច់យាធ្លាក់តោះឥឡូវនេះសម្រាប់បងប្អូនចាអ្នកដែលគាត់ចង់បានអវ័នបងឆាតចូលភេកអ្នកដែលគាត់ចង់យកអវ័នខ្ញុំយកទលក់បន្តក៏ឆាតចូលភេកដូចគ្នានិយាយរួមទៅគឺឆាតចូលភេកតែម្ដងបើណាចាចាយរៀងស្អាតអូយឥឡូវអត់បានទេអូនឥឡូវគាត់ថាអូយឃើញឡើងគីឡូបន្តិចចេះដាក់យកហើយចាមានទុកប្រហែលបដោយខ្លួនឲ្យធាត់ដូចមុនបានទេអូនលើកមុន60គីឡូជាងណាឥឡូវអត់ទេឡើងចਿੰញរាល់ថ្ងៃឡើងព្រឹកឡើងល្ងាចឡើងព្រឹកឡើងល្ងាចឡើងចਿੰញរាល់ថ្ងៃហ្មងចਿੰញថ្លឹងចង់ឈួតចਿੰញងាប់អស់ហើយថ្លឹងចង់ងាប់ចਿੰញអស់ហើយរាល់ថ្ងៃនេះចាអញ្ចឹងសំណត់ចិត្តតយកមកឈុត32ណាបើណាចាអ្នកណាគេអូយស្អប់អាស៊ីឈុតអញ្ចឹងសាដល់ហើយពីកំប៉ុងអរគុណច្រើនអរចិត្តអរគុណ
តោះអ្នកណាគេដែលគាត់ចង់យកអវ៉ាន់យកទៅលក់បន្តណាបងណាចង់យកអវ៉ាន់យកទៅលក់បន្តបងឆាតចូលផេក192ចូលជាតំណាងចាយចាយចង់ស្គមឆាតចូលផេកបើចង់ស្គមឆាតចូលផេកបើសំឡាញ់តោះចង់ស្គមឆាតចូលផេកតោះ BBCC អូនមកហត់ BBCC BBCC មកកញ្ចក់10000មកកញ្ចក់10000ទៅណាBBCC មកកញ្ចក់10000មកកញ្ចក់10000អូយប្រើជាមួយក្រែមក្តៅក្នុងលុយអស់ទាស់អ្នកណាគេចង់បាន BBCC បងណាចា BBCC ប្រើមកកញ្ចក់10000មកកញ្ចក់10000 BBCC ប្រើមកកញ្ចក់10000មកកញ្ចក់10000ណាចាចាឥឡូវផ្លាច់ណាស់ឲ្យក្មេងចាអរគុណច្រើនសំណប់ចិត្តតោះអរគុណអរគុណខ្លាំងខ្លាំងអរគុណខ្លាំងខ្លាំងប្រើបងប្រើអស់ប្រមាណស្រក់គីឡូអូយ4ថ្ងៃស្រក់3គីឡូបើXS នេះ4ថ្ងៃស្រក់3គីឡូអូនណាចាបើសិនជា4ថ្ងៃអត់ស្រក់3គីឡូឬមួយក៏មួយកំប៉ុងហើយអូនស្រក់យកមកឲ្យបងវិញបងសងលុយអូនវិញតោះណែចាអានេះគឺស្រក់ខ្លាំងមែនតើហ្មងចាគឺស្រក់ខ្លាំងខ្លាំងហ្មងអូនគឺបងតនីហ្មងថាស្រក់ខ្លាំងតោះឥឡូវឆាតចូលផេសម្រាប់អ្នកដែលគាត់ចង់យកវ៉ាន់យកទៅលក់បន្តចាឈុតក្រមុំក្រមុំញ៉ាំ3ខែរហូតចាអឺនិយាយទៅគឺញ៉ាំជាប់3ខែអូនញ៉ាំឲ្យជាប់3ខែគឺទូចហឹបដូចយើងវះកាត់ចឹងស្អាតហ្មងអូនស្អាតខ្លាំងហ្មងចាឈុតកំមុំម្ដងទៀតគឺស្អាតខ្លាំងបើណាចាឆាតចូលផេកបើអ្នកណាគេយកអវ៉ាន់ឆាតចូលផេកឆាតចូលផេកតោះចាអូនចាអរគុណច្រើនអូនអូពណ៌នេះអាពណ៌ហ្នឹងវាពណ៌តែប៉ុណ្្នឹងឯងតែបើសិនជាតិចទៀតទៅវាហៅវាទៅជាពណ៌ផ្សេងវិញអញ្ចឹងណាចាអឺចែឈុតកំមុំអើញ៉ាំមកជាប់3ខែអូនឈុតកំមុំនឹងញ៉ាំមកជាប់3ខែ4ថ្ងៃអីចែអតិថិជនញោមលៀបតែ3ថ្ងៃស្រក់កន្លះគីឡូអើលៀបតែ3ថ្ងៃស្រក់កន្លះគីឡូលៀបតែ3ថ្ងៃស្រក់កន្លះគីឡូស្រក់3គីឡូកន្លះអូហ្នឹងដូចដូចហាទីបងនិយាយអញ្ចឹងមានអ្នកខ្លះអាចលើសហ្នឹងអញ្ចឹងណាចាស្រក់3គីឡូកន្លះ4ថ្ងៃស្រក់3គីឡូកន្លះអូខេយល់យល់3ថ្ងៃ3ថ្ងៃស្រក់3គីឡូកន្លះអូសាហាវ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 អូនិយាយថា XS ផ្ទុះសាហាវផ្ទុះហ្មងតោះឥឡូវសំណប់ចិត្តទាំងអស់គ្នាអ្នកដែលគាត់ចង់បានចាគីឡូដល់ស្រស់ស្អាតបងឆាតចូលផេកបើណាចាថ្ងៃនេះចាយឡាយតែ1ម៉ោងទេចាយប្រញាប់ទៅញ៉ាំគោដុតនៅកោះពេជ្រហើយធីមកោះពេជ្របងធីមកោះពេជ្រខ្ញុំនិយាយលេងណាខ្ញុំមានទៅទេខ្ញុំឡាយចប់ខ្ញុំហាត់ប្រានបេងដងបងមានប៉ុន្មានតើចង់ឲ្យមនុស្សប៉ុន្មានអ្នកຕົកចំណែកឲ្យអូនម្នាក់តើបានដែរទេតាមដាន TikTok ចែថាចែកលុយចប់បាត់អី TikTok ញ៉ក់មានចែកលុយទេខ្ញុំអត់មានចែកលុយតាម TikTok ទេបងតោះឥឡូវបងប្អូនទាំងអស់គ្នាបាយប្រយ័ត្នច្រឡំ account ណាណែខ្ញុំបើក TikTok ខ្ញុំឲ្យមើល TikTok ញ៉ក់ account TikTok ខ្ញុំមាន2 account ប៉ុន្តែ account ដែលខ្ញុំលេងហ្មងហ្នឹងគឺនេះមានតែ1ទេហើយ account មួយទៀតហ្នឹងគឺ account ផាន់ក្រុមហ៊ុននេះអានេះ account ខ្ញុំនេះបងនេះអ្នក follow 5m.3 នេះ account ខ្ញុំអ្នក follow 5m.3នៅ account ខ្ញុំណានឹងឯ account មួយទៀត account មួយទៀតនេះ account មួយនេះទៀតអ្នក follow 3
ចុច 3m អានេះសម្រាប់ account ក្រុមហ៊ុន account ក្រុមហ៊ុនចាតោះឥឡូវបងអូនចាចង់នៅគីឡូ60ចង់ស្រក់ម៉ានគីឡូក៏បានដែរបងអ្នកខ្លះគេស្រក់ដល់20គីឡូជាងគេដាក់កូនដៃសម្រក់យកមកឧស្សាហ៍ហ្នឹងនិយាយរួមទៅគឺស្រក់គីឡូគឺឃើញទូចស្អាតតែម្ដងស្រក់គីឡូគឺឃើញទូចស្អាតហ្មងឃើញក្មេងទៀតឆ្នាំសម្រក់ធ្វើទុកក្រពះអត់ទេអូនចាអត់មានធ្វើទុកអីទាំងអស់បងសម្លាញ់ណាសុំបីតាក្រពះពវៀនអត់មានធ្វើទុកអីទាំងអស់អ្នកខ្លះគាត់ញ៉ាំសម្រក់រីករីកហើយរីករីករហូតពេកអាចទៅប៉ះពាល់ដល់ពវៀនធំផងយើងទៀតអញ្ចឹងចំពោះសម្រក់ XS អត់មានញ៉ាំទៅអត់មានប៉ះពាល់ដល់ពវៀនធំអត់មានប៉ះពាល់ដល់ពវៀនតូចអីទេគឺអត់មានឈឺពោះអត់មានបាត់ជើងញឹកទេលក្ខណៈថាធម្មតាទាំងអស់អូខ្ញុំឆ្លាញ់ XS ត្រង់ប៉ុណ្ណឹងខ្ញុំនិយាយមែនខ្ញុំឆ្លាញ់ XS ត្រង់ហ្នឹងចាចែសម្រក់ល្អមកចែអូយសម្រក់សម្រក់ល្អប្រើណាស់បងអើយបងតោះបងឆាតចូលពេកណា5 10នាទីទៀតខ្ញុំបិទ live ខ្ញុំប្រាប់ហើយចាខ្ញុំបញ្ញាប់ថ្ងៃនេះខ្ញុំបញ្ញាប់ញ៉ាំគោដុតដុំដៃចុះហាដុំគោដុត1 20គីឡូ1 20គីឡូ1 10គីឡូលើកដុំដៃតបានដែរទេមួយឈុតម៉ានចាសំណប់ចិត្តណាមួយឈុតមួយឈុត32គីឡូបោះ32ដុល្លារហើយនិយាយហើយនិយាយគីឡូគីឡូវិញមិនដូចមួយឈុត32គីឡូ32ដុល្លារចា32ដុល្លារអូយដល់កោចាចៃអើយមើលយូរទៅស្អាតទៅស្អាតទៅអរគុណច្រើនណាសំណប់ចិត្តសម្រក់រៀង XS ចាអរគុណច្រើនមកឈុតម៉ានបងមកឈុត32ទៅណាមកឈុត32អ្នកដែលបោកប្រាស់គេតិចទៀតកើតរោគហើយចាអាចាចាចាអូនអ៊ូមហារីចេអូននិយាយរួមទៅទេវតាចាមកថាឥឡូវគេចាប់ដើមរែងណាអូនគេរែងមនុស្សអាក្រក់ចាអ្នកណាគេបកកែធ្វើអាក្រក់តិចទៀតគេរែងយកអស់ហើយចាយកយកសម្រក់មួយឈុតចាអរគុណច្រើនតោះអ្នកណាគេចង់បានឈុតកមុំម្ដងទៀតបងណាចាកមុំម្ដងទៀតចាមកប្រអប់នេះ30ដុល្លារ30ដុល្លារយើងញ៉ាំបាន20ថ្ងៃបងញ៉ាំចំនួន5ថ្ងៃគឺបងមិនឃើញផលតែម្ដងកន្លែងអាចកំបាំងរបស់បងនឹងខ្ជិបរួមតូចដោយកមុំម្ដងទៀតចាបងណាហើយអានេះមិនមែនគ្រាន់តែខ្ជិបរួមតូចដោយកមុំទេណាចាបងប្អូនមានជំងឺស្បូនបងប្អូនមានជំងឺលូនស្អីស្បូនលូនស្បូនលាន់អីហ្នឹងគឺបងអាចប្រើប្រាស់បានចាជាមួយនឹងដងខ្វាយទាំងអស់បងអាចសាក់ប្រើប្រាស់បានជាមួយនឹងដងខ្វាយបងណាចាតោះឥឡូវអ្នកដែលគាត់ចង់បានអវ៉ាន់បងឆាតចូលភេកបងណាចាដងខ្វាយនេះគឺជួយដល់រោគស្ត្រីហើយនឹងចាជួយបង្រួមកន្លែងអាចកំបាំងរបស់ស្ត្រីឲ្យរួមតូចដោយកមុំហើយនឹងជួយពង្រីកដើមទ្រូងតោះឥឡូវបងប្អូនទិញដងខ្វាយញ៉ាំទាំងអស់គ្នា30ដុល្លារបងណាមកប្រអប់វិញ30ដុល្លារបងប្រើ5ថ្ងៃខ្ជិបហ្មងចាបងប្រើ5ថ្ងៃឃើញផលតែម្ដងបងណាចាប្រុសញ៉ាំបានបងប្រុសញ៉ាំសម្រក់រៀងបានបងប្រុសស្រីគឺប្រើបានទាំងអស់តែម្ដងឈុតសម្រក់រៀងឈុតសម្រក់រៀងយើងឥឡូវកំពុងតែផ្ទុះទីផ្សារខ្លាំងមែនទែនបងបងអូនណាកំពុងតែផ្ទុះទីផ្សារខ្លាំងខ្លាំងទៅណាចាតោះឆាតចូលផេកអូនឆាតចូលផេកយេចែចង់ឡាយមួយដែរណាភិនអូយគាត់រវល់ឡាអូនគាត់នៅរៀនអត់ឲ្យគាត់តន់ឲ្យគាត់រកស៊ីអីទេឥឡូវនេះចាបងប្អូនអរគ្នាណាឆាតចូលផេកទៅណាចាឆាតចូលផេកមួយឈុតមានអីគេខ្លះអូនចាមួយឈុតបងប្អូនទាំងអស់គ្នាមួយឈុតគឺមានចាសម្រក់ហ្នឹងគឺមានលេលៀបមួយហើយហ្នឹងចា XS សម្រក់មួយចាចែចង់លក់ XS តែអត់ដើម
អូន192ដុល្លារប៉ុន្តែបើសិនជាអូនអត់តមានដើមទេអូនយកត្រឹម6សិនទៅអាហ្នឹងដូចជា110ម៉ានទេ100ជាង102ចា102អញ្ចឹងអូនយក6ទៅ102អញ្ចឹងអូនសាកណាចាដកមួយផ្លាច់ព្រើខ្លួនឯងផ្លាច់ចង់ស្រក30គីឡូអូនឆាតចូលភេកទៅចង់ស្រក10000គីឡូក៏បានដែរបើណាចាចង់ស្រក10000គីឡូក៏បានដែរបើចាចង់ស្រក10000ក៏បានដែរអូនអើយអូនអូយខ្ញុំឆ្ងល់ខ្ញុំកោតត្រង់ថាឥឡូវនេះដល់ឋានៈស្លៀកសាយអឹមហើយលងទៀតណាបងប្អូនចាចង់ចាតើឆាតចូលផេកបើអ្នកណាគេចង់រកស៊ីមួយបងឆាតចូលផេកតោះបងអើយចាតម្លាក់លេខបោកទីតាំងឈប់ប្រើឡើងវិញអត់បងចាឈប់ប្រើឡើងវិញអូនផលិតផលគ្រប់ផលិតផលសម្រាប់ទាំងអស់បើសិនជាអ្នកលក់មួយណាដែលនិយាយថាផលិតផលសម្រាប់របស់គាត់ឈប់ប្រើអត់ឡើងវិញគេបោកអូនហើយគេឲ្យតែអូនទិញឲ្យផុតពីគេទេប៉ុន្តែត្រីរណាប្រាប់អូនផ្ទាល់ត្រង់តែម្ដងថាសម្រាប់របស់បងនៅពេលដែលអូនស្រក់ដល់គីឡូឲ្យអូនត្រូវថែរៀងចាអូនត្រូវញ៉ាំវាលក្ខណៈថាមិនញ៉ាំរងថ្ងៃដូចពេលដែលអូនកពុះសម្រាប់អីគឺអូនបូតពីថ្ងៃញ៉ាំដងឬមកអូនមុនកម្មវិធីញ៉ាំទៅអញ្ចឹងអូនថែវាប៉ុន្តែបើសិនជាអ្នកលក់មួយណាក៏ដែរប្រាប់ថាអូនៅពេលដែលឈប់ញ៉ាំហើយអត់ឡើងគីឡូវិញអូនកុំជឿគេបោកហើយអញ្ចឹងមានន័យថានៅពេលដែលអូនឈប់ញ៉ាំសម្រាប់រៀងអត់មានអីជួយអូនទេហើយក៏អត់មានអីជួយសម្រាប់អូនដែរអញ្ចឹងអត់មានអីជួយហើយអញ្ចឹងយើងត្រូវ confirm ទៅលើម្ហូបចំណីអាហារយើងត្រូវតមអញ្ចឹងបើសិនជាអូនអត់ចង់តមអូនញ៉ាំ XS បន្តប៉ុន្តែបើអត់ទេអូនត្រូវតមចាំមិនរៀងអូនស្អាតរហូតប៉ុន្តែបើសិនជាអូនញ៉ាំច្រើនវានឹងឡើងគីឡូតើណាញ៉ាំច្រើនវានឹងឡើងគីឡូវិញចាអញ្ចឹងអត់មានអីជួយទេមកឈុត32ដុល្លារអូនយកបើសិនជាអូនស្រក់ដូចរៀងដែលអូនចង់បានហើយដូចបងអញ្ចឹងហ៎រៀងបងមិនចង់បានហើយបងស្រឡាញ់ប៉ុណ្ណឹងអញ្ចឹងបងស្រឡាញ់ប៉ុណ្ណឹងនៅពេលដែលបងស្រឡាញ់ប៉ុណ្ណឹងអញ្ចឹងនៅពេលដែលស្រក់បានប៉ុណ្ណឹងហើយគឺបងឈប់ហើយឈប់សម្រាប់ទៀតហើយបងណែបងឈប់សម្រក់ទៀតប៉ុន្តែបងអត់ឈប់ញ៉ាំ XS ទេបងអត់ឈប់ញ៉ាំ XS ទេបងនៅតែញ៉ាំតើណែបងនៅតែញ៉ាំ XS មួយឈុតស្រក់ឈុតសម្រក់លក់មិនចាចាឈុតសម្រក់គាត់ស្គនចង់ឡើងគីឡូញ៉ាំស្រាយក្រោយបាយកន្លះម៉ោងម្ដងពីរគ្រាប់ម្ដងក៏បានម្ដងមួយគ្រាប់ក៏បានចាចាដាណាអើយមានការងារចែសុំធ្វើពីអ្នកប្តីផងអត់មានទេអូនអើយឥឡូវអត់មានទេចាតោះឥឡូវសម្រាប់អ្នកដែលគាត់ចង់សម្រក់គីឡូបើណាចាឆាតចូលផេកណាអូនណាឆាតចូលផេកអ្នកដែលគាត់ចង់សម្រក់គីឡូចាអូនឆាតចូលផេកណាបើណាចាហើយអ្នកដែលគាត់ចង់យកទៅលក់បន្តអ្នកដែលគាត់ចង់រៀនរកស៊ីនៅក្នុងក្រុមហ៊ុនដាណាត្រីអ្នកដែលគាត់ចង់រកស៊ីនៅក្នុងក្រុមហ៊ុនដាណាត្រីបើណាចាតោះតម្លាក់លេខបោកទីតាំងអ្នកដែលគាត់ចង់យកអីវ៉ាន់យកទៅលក់បន្តតម្លាក់លេខបោកទីតាំងបងឆាតចូលផេកបងណាឆាតចូលផេកបងបងចាអ្នកដែលគាត់ចង់យកអីវ៉ាន់យកទៅលក់បន្តបងឆាតចូលផេកឥឡូវនេះចំពោះឈុតដងខ្វៃផាន់យើងនេះគឺថាល្អប្រើមែនតើណាបងណាចាអញ្ចឹងអ្នកដែលគាត់ឲ្យចង់កុំម្ដងទៀតគាត់អាចប្រើជាមួយនឹងឈុតដងខ្វៃផាន់យើងបានឈុតដងខ្វៃនេះគឺអ្នកដែលគាត់ចង់បានកម្មម្ដងទៀតគឺគាត់ញ៉ាំជាមួយនឹងដងខ្វៃរយៈពេល3ខែតែម្ដងបងណា3ខែបងញ៉ាំ3ខែទៅបងឈប់ហើយអញ្ចឹងគឺមិនបាច់បងមិនបាច់ញ៉ាំវះកាត់ទេចាចង់រៀនអូនឆាតចូលផេកបើណាចាអូនអត់ចេះលក់ក៏ខាងក្រុមហ៊ុនបរិញ្ញាអូនបានដែរឆាតចូលផេកបងសម្លាញ់អូនសម្លាញ់ចាអញ្ចឹងអ្នកដែលគាត់ចង់ស្រក់គីឡូបងឆាតចូលផេកអ្នកដែលគាត់ចង់រស់ស៊ីជាមួយខ្ញុំឆាតចូលផេកដូចគ្នាចាលេដើមទ្រុង15ដុល្លារបើលេដើមទ្រុង15ដុល្លារណា
លែដើមត្រង15ដុល្លារមួយកំប៉ុងស្រក់បានប្រហែលគីឡូបងមកកំប៉ុងស្រក់បាន5គីឡូទៅ10គីឡូតាមអ្នកខ្លាញ់តិចខ្លាញ់ច្រើនបើអ្នកដែលគាត់100គីឡូជាងអាចស្រក់រហូតទៅដល់2ទៅ10គីឡូក្នុងមួយកំប៉ុងចាហ្នឹងខ្ញុំនិយាយពីអ្នកខ្លាញ់ច្រើនប៉ុន្តែបើអ្នកខ្លាញ់តិចតួចអីលក្ខណៈថាដូចខ្ញុំឬមួយក៏ដូចបងប្អូនត្រឹម70 80គីឡូឬមួយក៏60គីឡូជាងអីគឺគាត់ញ៉ាំត្រឹមតែមួយកំប៉ុងហ្នឹងស្រក់បាន5គីឡូអីអញ្ចឹងទៅប៉ុន្តែខ្ញុំហ្នឹងខ្ញុំនិយាយមែនបើចំពោះខ្ញុំតាំងខ្ញុំញ៉ាំXS មកមួយកំប៉ុងគឺខ្ញុំស្រក់បានរហូតទៅដល់6គីឡូ7គីឡូចាហើយនឹងខ្ញុំសម្រក់ខ្ញុំអត់បានពេញលេងដូចគេផងខ្ញុំនិយាយត្រង់ខ្ញុំសម្រក់អត់បានពេញលេងដូចគេផងចាដាក់ពណ៌សក់អញ្ចឹងទៅស្អាតដែរចាដាក់ពណ៌អីស្អាតអរគុណច្រើនអូនតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់ស្រក់គីឡូបងឆាតចូលពេកអ្នកដែលគាត់ចង់លក់អីវ៉ាន់ជាមួយចាណាឆាតចូលពេកណាបងណាតោះអ្នកដែលគាត់ចង់បានអីវ៉ាន់យកទៅលក់បន្តណាឆាតចូលពេកណាបងណាចាឥឡូវនេះបងដាណាថ្ងៃនេះបងដាណាឡាយតែ1ម៉ោងទេបងប្អូនចាដោយសារចាយបញ្ញាប់អញ្ចឹងណាខ្ញុំគីឡូ88ចង់ស្រក់30គីឡូបានអូនបានចាស្រក់អូនស្រក់ញ៉ាំមកអូនញ៉ាំមកញ៉ាំមកញ៉ាំមកបើអើយចាដល់ណាឡើងក្មេងចាស្រក់គីឡូក្មេងណាប់ចិត្តតោះឥឡូវសម្រក់គីឡូទាំងអស់គ្នាបើណាចាសម្រក់គីឡូទាំងអស់គ្នាតោះឥឡូវនេះអ្នកដែលគាត់ចង់ស្រក់គីឡូអ្នកដែលគាត់ចង់កមុំម្ដងទៀតឆាតចូលពេកណាបងណាចាតោះជាមួយនឹងឈុតដងខ្វាយផងយើងនេះចាឈុតកមុំម្ដងទៀតណាចាអញ្ចឹងអ្នកដែលគាត់ចង់បានចាកន្លែងអាចកំបាំងរបស់គាត់ចាខ្ជិបរួមតូចដោយកមុំម្ដងទៀតគាត់ប្រើរយៈពេល5ថ្ងៃនឹងឃើញផលប្រើរយៈពេលរហូតទៅដល់3ខែគឺគាត់នឹងឃើញប្រសិទ្ធភាពដោយមិនចាំបាច់វះកាត់ណាចាអញ្ចឹងសង្ឃាបអ្នកដែលគាត់ចង់បានអីវ៉ាន់ចាជាពិសេសហ្នឹងអ្នកដែលគាត់ចង់បានកមុំម្ដងទៀតអញ្ចឹងគាត់អាចប្រើប្រាស់បានជាមួយនឹងឈុតដងខ្វាយនេះចាគាត់ញ៉ាំត្រឹមតែ5ថ្ងៃតមដំណេក5ថ្ងៃអញ្ចឹងគាត់នឹងឃើញផលតែម្ដងចាពូធំអត់ប្រើបានទេប្រើបានទេពូធំចង់ប្រើអីណែពូធំហ่ะប្រើ BBCC ណែលាបមុខលាបមាត់ឲ្យស្អាតស្អាតណែបើណែណែក្រែមគេណែពូធំហ่ะលាបលេលាបអីលាបអីបានកុំតែចង់ល្អខុសរបៀបណែពូធំណែញ៉ាំនេះលាបសេរ៉ូមលាបអីណែបតាំងស្បែកមុខឲ្យស្អាតស្អាតណែអូនណែលាបលេលាបអីតោះចាពូធំប្រើលេប្រើអីបានចាពូធំប្រើលេបានណាអូនណាចាឈុតសម្រក់មួយឈុត32ដុល្លារអូនណាចាឈុតសម្រក់មួយឈុត32ឈុតសម្រក់មួយឈុត32គីឡូខ្ញុំ60គីឡូចង់នៅសល់50គីឡូស៊ីផុយអូនដាក់លេខទូរស័ព្ទបងទីតាំងមកឬមួយក៏អូនឆាតចូលពេកមកតោះឥឡូវនេះសម្រាប់អ្នកដែលគាត់មានមុខមុនមុខជាប់មុខស្នាមចាសាកប្រប្រាស់ជាមួយនឹងឈុត Crystal Simsel និងឈុត Miso VC ទាំងអស់គ្នាណាចាតោះឥឡូវបងប្អូនចាអាចសាកប្រប្រាស់បានចានេះចានេះពោះធំពោះអីប្រើបានណាចាសំណប់ចិត្តប្រានេះទៅពោះធំពោះអីកុំទៅចង់សម្រក់ទម្ងន់នេះគេពោះធំគេមានឲ្យឡើងគីឡូចាចុះបើហូបអីអេសហើយអត់ហាត់ប្រានស្រក់អត់ចាយអូយអត់ហាត់ប្រានទៅនៅតែស្រក់ដែរអូនគាត់ថាបងហាត់ហ្នឹងបងលក្ខណៈថាបងចង់ឲ្យរៀងបងឡើងកន្លែងណាកន្លែងណាអញ្ចឹងណាចាឥឡូវសម្រាប់បងប្អូនអ្នកដែលគាត់ចង់យកអវ៉ាន់យកទៅលក់បន្តឆាតចូលពេកបងណាចាឆាតចូលពេកសម្រក់រៀងចាមួយកំប៉ុង20ដុល្លារបងណាចាសម្រក់រៀងមួយកំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូហើយបងបើអ្នកគាត់ចង់ស្រក់10គីឡូ
ឡើងគឺគាត់ចាំបាច់ត្រូវតែប្រើជាឈុតអញ្ចឹងខ្លាចជាស្បែកអញ្ចឹងមួយឈុតនេះ32មួយឈុតនេះ32ទៅណាចាមួយឈុតនេះ32មានលេ1ហើយនឹងមាន XS 1តោះឥឡូវឆាតចូលពេកទាំងអស់គ្នាបើសិនជាខ្ញុំនិយាយពាក្យដូចចែតើស្រីស្រីផ្ទះមាត់ខ្ញុំទេនិយាយពាក្យអីគេបើរកវងតូចអូចានេះសំណប់ចិត្តនេះចាអ្នកដែលគាត់ឲ្យចង់បានកុំម្ដងទៀតបងណាចាអ្នកដែលគាត់ចង់បានកុំម្ដងទៀតចាឈុតមុខលក់មួយចាយឈុតមុខ40ដុល្លារបើណាចាឈុតមុខ40ដុល្លារចាមួយឈុត40បើសិនជាអូនចង់យកចានេះឈុតមុខ40ដុល្លារអូនណាចាមាន3ឈុតអត់មាន3ប្រភេទនៅក្នុងហ្នឹងបងប្រើរងថ្ងៃដែរឈុតមុខហ្នឹងណាចានេះនេះមាន3ប្រភេទនៅក្នុងហ្នឹងមាន form 1ហើយនឹងលេយប់ហើយនឹងលេថ្ងៃបងប្អូនណាបាត់មុនបាត់ជាប់បាត់ស្នាមអូយប្រកែណាស់ឈុតនេះឈុតនេះប្រកែហ្មងចាតោះឥឡូវបងប្អូនចាចង់បានសម្រក់រៀងចាចង់បានកុំម្ដងទៀតអញ្ចឹងបងប្អូនអាចទិញដងខ្វាយញ៉ាំបានបងណាអញ្ចឹងដងខ្វាយគឺជាប្រភេទចាវីតាមីនម្យ៉ាងដែលជួយសម្រួលទៅដល់ស្បូនស្ត្រីអ្នកដែលគាត់មានស្បូនលូនស្បូនលាន់ឬមួយក៏អ្នកដែលគាត់កំពុងតែមានបញ្ហារាំងរដូវឬមួយក៏អ្នកដែលគាត់ចង់ឲ្យគាត់កមុំម្ដងទៀតគឺគាត់ញ៉ាំបានជាមួយនឹងដងខ្វាយចាដងខ្វាយនេះគឺញ៉ាំភ្លាមគឺឃើញផលភ្លាមតែម្ដង5ថ្ងៃត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះបងញ៉ាំរយៈពេល3ខែបងមិនចាំបាច់ទៅវះកាត់ឲ្យរួមតូចទេគឺបងតូចតែម្ដងដរិចតែម្ដងចាណាចាតោះសម្រក់អូនសម្រក់ចាសម្រក់គីឡូចាមកឈុតនេះគឺស្រក់បាន5គីឡូទៅ10គីឡូស្រក់បាន5គីឡូទៅ10គីឡូបើណាចាចង់បានសម្រក់រៀងឆាតចូលពេកបងសម្លាញ់អូនសម្លាញ់ណាចង់បានសម្រក់រៀងឆាតចូលពេកបងសម្លាញ់អូនសម្លាញ់ចាតោះតោះឥឡូវអរគុណច្រើនសម្រាប់ចិត្តណាថ្ងៃនេះចាដែលណាឡាយតែប៉ុណ្ណឹងទេណាសម្រាប់ចិត្តណាតោះឥឡូវនេះបាយបាយទាំងអស់គ្នាចាបាយបាយ